បាទសូមអនុញ្ញាតគោរពនឹងជម្រាបសួរអរលោកស្រីញ៉ាប្រិមិត្តជាទីគោរពនិងជាទីមេត្រីស្វាគមន៍មកកាន់សប្តាហ៍ថ្មីជាមួយនឹងកម្មវិធី Voice Skip Power Volleyball នៅរាត្រីថ្ងៃសុក្រទី23ខែឧសភាឆ្នាំ2025បាទសប្តាហ៍នេះអាចកាត់ឆាត់ថាការប្រកួត Wheeler 3ស្មានបាទបាទសប្តាហ៍នេះបិទបញ្ចប់ដោយកម្មវិធីតទៅម្ដងបាទបន្ទាប់ពីពីមួយសប្តាហ៍ទៅមួយសប្តាហ៍ការប្រកួតយ៉ាត់ស្វិតស្វាយមែនទេតាំងពី V ដកតាំងពី Wheeler តែម្ដងសប្តាហ៍នេះការទៅ Wheeler ដើម្បីបិទបញ្ចប់នៃកម្មវិធី White Skin Power របស់នៅរាត្រីថ្ងៃសុក្រសប្តាហ៍នេះបាទអរគុណចំពោះម្ចាស់ព្រមនៅក្នុងកម្មវិធីដោយភេជ្ជៈកម្លាំង Viking ថាពពុទ្ធដល់ខ្លះខ្លះអរគុណទៅដល់ទៅភាសាកម្ពុជាភេជ្ជៈ Express អរគុណទៅដល់ DAS 8ម៉ោងខ្មែរ KPU សូមគោរពជម្រាបទស្សនាដូចតទៅបាទសូមស្វាគមន៍រីរីទស្សនានៅក្នុងការប្រកួតសិទ្ធទី1បាទដំបូងគេបាទអ្នកដែលรับរងសវិដំបូងគេសវិជា2បាទឆ្វេងសូមបញ្ជាក់ថាការប្រកួត Wheeler 4ស្មើបាទត្រៀមចាប់ផ្ដើមសម្រាប់ការប្រកួតសិទ្ធទី1អាយ៉ាចូលបាត់ហើយពិន្ទុ1សេតត0ឥឡូវនេះបាទសវីចេញពីម៉ាត់ឆ្វេងពិន្ទុ1-0ទៅហើយប្លោះកន្លែងណាចេះអូចូលទៀតបាទបងមិនទៅមានខ្លាំងទេបាទពិន្ទុ2-0អូពិន្ទុដូពិន្ទុ1-0ដែរអធិស្ឋានមិញមួយស្មើមិញមិញបាទសវីជា2ម៉ាត់ឆ្វេងញាក់ចូលកញ្ញាំបាទប៉ាសេឲ្យម៉ាត់ឆ្វេងច្រកបានទៀតបាទសមកវិញឲ្យចូលកញ្ញាំញាក់ឲ្យម៉ាត់ឆ្វេងសអើពិន្ទុដូ1-0ដែរចប់សិទ្ធទី1បាទបញ្ចប់សូមបន្តទស្សនាកម្មគុសិទ្ធទី2បាទស្វាគមន៍ជាបន្តសម្រាប់កម្មគុសិទ្ធទី2បាទស្មាតម៉ាត់ឆ្វេងចូលកញ្ញាំបាទប៉ាប់សេបឲ្យម៉ាត់ឆ្វេងអូច្រងអេឡង់ស្នាញ់ទៅហើយបន្ទុបាទខាងម៉ាត់ឆ្វេងបាទឥឡូវនេះសវិជា2បាទឆ្វេងបាទបន្ទុបន្តមុខហើយអីយ៉ាបាទផលសមកឆ្លីមអើយបាទងាកចូលកញ្ញាំឲ្យមកឆ្វេងអូយអាវីកាជួយអេឡង់សំណាយទៅហើយបាទបន្ទុបាទមកកាន់មហាផលវិញបាទបន្ទូស្វីចេញពីមហាផលបាទបន្ទូ2-5បន្លោះកន្លែងណាមហាផលទៅហើយកន្លែងនេះបាទងាកចូលគេញ៉ាំបាទប៉ាសេឲ្យម៉ាត់ឆ្វេងចេញក្រៅអេឡង់ចេញក្រៅស្អាតណាស់បាទដោយសារពេលវេលានៅក្នុងកម្មវិធី White Skin Power បោបានឈីចូលទៅដល់ទីបញ្ចប់សូមថ្លែងដល់គុណយ៉ាងជាជ្រៅចំពោះអរលោកស្រីញ៉ាំប្រិមិត្តបានចំណាយពេលវេលានៅមានតម្លៃតាមដានទេសនាតាំងពីដើមរហូតដល់ចប់អរគុណទៅដល់ក្រុមហ៊ុនខ្មែរ PPG ដែលបានរកតងធំនៅក្នុងកម្មវិធីហើយក៏សូមខន្តីភ័យទោសរកកំហុសខុសឆ្គងដល់ប្រជាតាមប្រការមួយក៏សូមអនុញ្ញាតអឺខន្តីអធិស្ឋានបើសិនមានការលុះលុមត្រឹមចំណុចដល់ប្រការណាមួយបាទនៅពេលនេះសូមអនុញ្ញាតថ្លែងអរគុណលោកសូមជម្រាបលា។